สุดท้ายบางคนต้องออกเนี่ยบางเรียกกับบรรจุสนามไปในเจ็ดขมายไอ้สังคมตะวันตกต้องออกเนี่ยสกสมัยหนึ่งดาวตีเจ็ดตีไงสมัยสบัดเพียบครบตีกันหลายทั้งอ๋อทั้งนี้วิดีโอคำหนึ่งทัวร์บางไฮติดต่อทางหนึ่งYouTube บาง YouTube อะไรคือตั้งเนี่ยได้ยูวิดีโอเกี่ยวกับพอจังđóคือประมาณแต่ยังบาง YouTube ở lỡ thì họ bong ôn vô video cái post đặt trong channel luôn ấy để downloadពី channel របស់គេឬក៏ video ហ្នឹងគេ post នៅក្នុង Facebook page ហើយយើងអត់យកមកកែសម្រួលឬក៏កាត់តអីបន្ថែមទៀតហើយកាត់តប្រវែងខ្លីអីអញ្ចឹងខុសៗគ្នាមកវារៀងមិនសូវចាប់បានតែបើសិន download មក frame ដូចគ្នានាទីប្រហែលគ្នារូបភាពមុខមនុស្សសកម្មភាពនិងស្តៀងគ្នាដូចគ្នាគឺ YouTube ចាប់បានហើយគឺហើយគេរាយការណ៍ប្រាប់ម្ចាស់គេអូតូតែម្ដងអញ្ចឹងចំពោះបងប្អូនខ្ញុំវាបានបង្ហាញប្រាប់ខ្ញុំនៅសញ្ញាកណ្ដឹងនេះបាទគឺយើងវាពេលដែលពេលមានវីដេអូគេ match មានថា match ហ្នឹងគឺស្តៀងឬក៏ដែលគេយកវីដេអូរបស់យើងទៅផុសទាំងដល់តែម្ដងគឺអត់មានការកែសម្រួលទាំងអស់ YouTube វានឹងចាប់បានវានឹងចាប់ copyright របស់យើងហ្នឹងហើយវាបង្ហាញនៅក្នុង notification ហើយម្ចាស់ដើមគេនឹងដឹងភ្លាមថាយើងយកវីដេអូគេនឹងយកថាយើងនឹងយកវីដេអូគេផុសទាំងដល់ដោយគ្មានការអនុញ្ញាតអញ្ចឹងរាល់ channel ទាំងអស់នៅក្នុង YouTube ពិតជាមានច្រើនហើយអញ្ចឹងម្ចាស់ដើមគេមិនដឹងថាពីណាខ្លះដែលយកនោះទេអញ្ចឹងបងប្អូនចង់ដឹងថាវាច្បាស់យ៉ាងណាយើងអាចចុចមើលនៅ new copyright ហ្នឹងអញ្ចឹងបងប្អូនប្រកាសជាមានគេយកវីដេអូរបស់បងប្អូនទៅផុសប្រកាសជាមាន YouTube បានបង្ហាញអញ្ចឹងដែរវីដេអូខ្ញុំនេះគឺ download មកពី Facebook ទេហើយអញ្ចឹងទៅបើមានគេវាមានប្រហែល channel នេះមាន1 2 3 4 បាទមាន4 channel មាន channel អីខ្លះហើយនេះមានខ្មែរ business general knowledge black bin Cambodia ហើយនឹងមាស library អូខេនេះជាវីដេអូដែលដូចខ្ញុំឥឡូវទីហោះខ្ញុំចង់ដឹងថាវីដេអូអ្វីយើងចាក់មើលអូខេយើងចាក់មើលនេះគឺជាវីដេអូដែលខ្ញុំបាន download ពីក្នុង Facebook page បាទនៅក្នុង Facebook page មកអញ្ចឹងខ្ញុំអត់មានកែសម្រួលអីគឺខ្ញុំផុសយកតែម្ដងអញ្ចឹងនាទីទាំងអស់គឺ1នាទី1ម៉ោង 26.43 second អញ្ចឹងនាទីហើយនឹង frame គឺដូចគ្នាទាំងអស់អញ្ចឹងគឺគិតទៅវា YouTube វាបានចាប់អញ្ចឹងយើងមើលការណែនាំរបស់គេអានេះ match អូខេ match នេះបានថាវាដូចគ្នាឬក៏ចាប់បានអញ្ចឹងណាអូខេឥឡូវវាមាន function នេះដូចជាមានថា frame គេដាក់ថា frame this shows a thumbnail from matching video. This frame can help you identify content that the same as your frame នេះបានបញ្ជាក់ថាកន្លែងនេះគេបញ្ជាក់ថាវីដេអូហ្នឹងវាមាន frame និងទំហំវីដេអូហ្នឹងគឺប្រហែលដូចនឹងយើងតែម្ដងដែលអាចបញ្ជាក់ថាវាជាវីដេអូរបស់យើងហើយនឹង match គេដាក់ថា match នេះគឺ 100% គេថា out the video នេះ channel នេះឈ្មោះ channel នេះថ្ងៃកាលបរិច្ឆេទដែលគេផុសអញ្ចឹងការបរិច្ឆេទឥឡូវខ្ញុំទៅមើលការបរិច្ឆេទរបស់ខ្ញុំផុសមុនគេឬក៏យ៉ាងម៉េចឥឡូវគេផុសនេះគឺApril 2018ថ្ងៃទី11 2018 April 8 September 2018ឥឡូវខ្ញុំតាក់ទៅមើលវីដេអូរបស់ខ្ញុំផុសកាលថ្ងៃទីប្រហែលហើយខ្ញុំផុសមុនគេបានជា YouTube វាប្រាប់ឲ្យបាន YouTube វាដឹងថាហ្នឹងជាវីដេអូរបស់ខ្ញុំឥឡូវខ្ញុំសាកចូលទៅមើលវីដេអូរបស់ខ្ញុំសិនអូខេខ្ញុំទៅមើលវីដេអូហ្នឹងសិនមិនដឹងជាអូខេឥឡូវខ្ញុំរកឃើញហើយបាទវីដេអូហ្នឹងគឺ1ម៉ោង 26 នាទី 40 second អញ្ចឹងថ្ងៃដែលខ្ញុំផុសគឺ April ថ្ងៃទី7 April ថ្ងៃ April January February April ខែ4បាទគឺខែ4ចេញអូខេខែ4ថ្ងៃទី7 2018អញ្ចឹងយើងមកមើលវីដេអូដែលគេប្រាប់ថាថ្ងៃទី7អញ្ចឹងវីដេអូ Mr General Knowledge នេះគឺផុសក្រោយខ្ញុំមួយថ្ងៃគឺថ្ងៃទី8 April ទី8ដែរអញ្ចឹងអ្នកណាផុសមុនអ្នកនោះគឺជាម្ចាស់ហើយនៅក្នុង YouTube នៅពេលនេះអ្នកណាផុសមុនអ្នកនោះគឺជាម្ចាស់វីដេអូមិនថាអ្នកឯង copy download មកពីណាសំខាន់ឲ្យតែម្នាក់ណាដែលផុសមុនគឺជាម្ចាស់វីដេអូរបស់ហ្នឹងហើយអញ្ចឹងវីដេអូទាំងឡាយដែលផុសដូចគ្នាហ្នឹងគឺគេនឹងរាយការណ៍មកកាន់ម្ចាស់ channel ដែលគេបានផុសមុនគេបង្អស់នៅ channel អញ្ចឹងវីដេអូនេះគឺខ្ញុំផុសមុនគេគឺថ្ងៃទី7អញ្ចឹងគឺថ្ងៃទី8ខែ4ហើយនឹងថ្ងៃទី8ខែប៉ុន្មាននេះខែ November នេះខែនេះហើយនឹងខែ10
11អញ្ចឹងសិតតែផុសក្រោយទាំងអស់អញ្ចឹងបើខ្ញុំអាចខ្ញុំមានសិទ្ធបើសិនជាអាហ្នឹងជាវីដេអូរបស់ខ្ញុំអញ្ចឹងខ្ញុំមានសិទ្ធ request ឲ្យលុបចេញគឺយើងចុចសញ្ញាឧទាននេះ request video removal ហើយដល់ពេលអានេះយើងអាច move to archive អានេះមានន័យថាមិនអញ្ចឹង move to archive អញ្ចឹងបើយើងចុចនេះយើងអាចចុចលើវាយើងអាចឆាតទៅ channel ហ្នឹងផ្ទាល់តែម្ដងហាស្ដីអញ្ចឹងទៅឲ្យលុបវីដេអូអញ្ចឹងណាខ្មែរ subject អានេះអាចដាក់email យក email យើងដាក់ email របស់យើងមកអូខេអញ្ចឹងអានេះគឺយើងស្នើសុំទៅកាន់ channel បន្តយើងចុច send ហើយអា remove archive នេះមានមិនមានសារចុចមិន move to archive អូ move មក archive មកកន្លែងនេះ archive នេះ nothing to see yet ហើយ HBA file image អូខេកន្លែងហ្នឹងគឺមានតែប៉ុណ្្នឹងទេអ្វីដែលខ្ញុំចង់បង្ហាញបងប្អូនទាំងអស់គ្នាហើយវាបានអាប់ដេតហើយមួយទៀតនោះគឺមានចំណុចមួយទៀតដែលវាបានបញ្ជាក់ប្រាប់ខ្ញុំថាតើអ្នកដឹងទេការប្រើប្រាស់ឬក៏ការផុសវីដេអូនេះប្រហែល second 2 3 វិនាទីវាដែលគ្មានការដាក់ license គឺអាចនឹងមិនអោយលុយនៅតាមវីដេអូហ្នឹងទេថាវីដេអូខ្ញុំភាគច្រើនអាវីដេអូ channel នោះផុសប្រហែលនាទីមិនដឹងអញ្ចឹងទៅអញ្ចឹងយើងព្យាយាមផុសវីដេអូបានច្រើនទៅយើងអាចរកលុយបាន monetize បានអញ្ចឹងណាអានេះជាច្បាប់ YouTube ហើយមួយទៀតអនាគតទៅមុខខ្ញុំអាចនឹងនិយាយវីដេអូតាក់ទងទៅនឹងទូរស័ព្ទដៃខ្លះដែរពីព្រោះខ្ញុំមានចំណាប់អារម្មណ៍ខាងទូរស័ព្ទដៃនឹងការតាមដានវាអញ្ចឹងឲ្យក្រោយទៅប្រហែលជាខ្ញុំអាចនឹងក្រុងចេញវីដេអូតាក់ទងនិយាយពីទូរស័ព្ទផងដែលវាប្រភេទទូរស័ព្ទដែលចេញថ្មីអញ្ចឹងណាហើយក៏ហើយក៏មានព័ត៌មានមួយចង់ប្រាប់សម្រាប់បងប្អូនទាំងអស់គ្នាដែលកំពុងប្រើទូរស័ព្ទ Samsung Galaxy S10 ដែលបងប្អូនទាំងអស់គ្នាដឹងហើយថាវាថតនៅ night mode គឺអត់ល្អហើយបាទគឺមានក្រុមហ៊ុន Google ហើយនិងក្រុមហ៊ុន Huawei បានថតបានយ៉ាងស្អាតចំពោះរូបថតនៅពេលយប់អញ្ចឹងចំពោះ Galaxy S10 ក៏មានការកំណែកែប្រែល្អប្រសើរឡើងនៅក្នុងខែ5ខែអូខេនៅក្នុងខាងមុខនេះក្រុមហ៊ុន Samsung បានធ្វើការអាប់ដេតរួចជាស្រេចគ្រាន់តែមិនតាន់ឲ្យដាក់ជាសកលហើយចុចអាប់ដេតតែប៉ុណ្ណោះអញ្ចឹងវានឹងធ្វើការល្អប្រសើរជាងមុនដោយសារមានការពីសំណាក់អ្នកប្រើប្រាស់ហ្នឹងគេតែងយកទៅចំណាយលុយគេអស់1000អញ្ចឹងទៅយកទៅទិញហើយដោយគេមានការអន់ចិត្តដោយសារមានក្រុមហ៊ុន Huawei ហើយនិង Google ថតនៅពេលយកបានស្អាតជាងអញ្ចឹងទូរស័ព្ទនេះជាក្រុមហ៊ុនមួយដែលលំដាប់ថ្នាក់លេខ2ដែលក្រុមហ៊ុនយក្សប្រចាំប្រទេសកូរ៉េដែរតែថត night mode អត់បានអញ្ចឹងក្រោយពីមានការរិះគន់យ៉ាងច្រើនក្រុមហ៊ុន Samsung ក៏បានធ្វើការអាប់ដេតបាទធ្វើការអាប់ដេតជាមួយនឹង night mode ហ្នឹងផ្នែក UI របស់គេហ្នឹងឲ្យបានល្អប្រសើរប៉ុន្តែមិនដឹងថាកម្រិតនៃការអាប់ដេតហ្នឹងវាល្អប៉ុណ្ណាអញ្ចឹងយើងនឹងតាមដានអ្នកគ្នានៅក្នុងខែមេហើយនិងខែមេសានិងខែឧសភាអូខេនៅខែមេសានិងខែឧសភាខែ4និងខែ5ប្រហែលជាខែ4និងខែ5ហ្នឹងឯងវានឹងឲ្យយើងដាក់អាប់ដេតជាទូទៅហ្មងសម្រាប់បងប្អូនដែលមានទូរស័ព្ទ Galaxy S10 នៅក្នុងដៃអូខេអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការទស្សនាវីដេអូមួយនេះវាជាវីដេអូដែលការបង្ហាញរបស់ខ្ញុំទេវាអត់មានអីសំខាន់ទេអញ្ចឹងអរគុណសម្រាប់ការទស្សនាហើយកុំភ្លេចចុច Subscribe ហើយនឹងចុចសញ្ញាកណ្ដឹងផងដែរដើម្បីទទួលបានវីដេអូថ្មីៗពី Channel គុណខ្មែរតិចអូខេបាយបាយក្នុងឱកាសបញ្ចុះសាសខ្មែរសុខសប្បាយទាំងអស់គ្នា